ជម្រាបសួរអ្នករាល់គ្នាថ្ងៃនេះដែរខ្ញុំចង់លើកយកចំណុចទាំង6យ៉ាងដើម្បីថែរក្សាសុខភាពខួរក្បាលរបស់យើងនៅសប្តាហ៍នេះមនុស្សយើងមានការងារច្រើនណាស់ហើយមនុស្សមានពេលទំនេរសម្រាប់មហាកាយដើម្បីស្រួលដល់ប្រព័ន្ធខួរក្បាលរបស់ពួកគេឡើយហើយក្នុងការធ្វើការងារសប្តាហ៍នេះផងក៏បានធ្វើឲ្យមនុស្សយើងម្នាក់ៗទទួលរងសម្ពាធច្រើនដែលជាមូលហេតុធ្វើឲ្យខួរក្បាលរបស់ពួកគេម្នាក់ៗដំណើរការដោយអត់ជប់ជោហើយយ៉ាងនេះហើយដែលជាមូលហេតុចម្បងមួយដែលធ្វើឲ្យមនុស្សគ្រប់រូបគួរយកចិត្តទុកដាក់ខ្លាំងបំផុតក្នុងការថែរក្សាសុខភាពខួរក្បាលរបស់ពួកគេដូច្នេះហើយទើបអ្នកត្រូវអនុវត្តទម្លាប់ទាំង6យ៉ាងខាងក្រោមនេះដើម្បីជួយសម្រួលដល់សុខភាពខួរក្បាលរបស់យើងទម្លាប់ទី1គឺការញ៉ាំកាហ្វេកាហ្វេនឹងជំនួយដល់ប្រព័ន្ធខួរក្បាលរបស់យើងហើយវាក៏ជួយទប់ស្កាត់នូវជំងឺផ្សេងៗដែលបំផ្លាញដល់ប្រព័ន្ធខួរក្បាលយើងជាច្រើនទៀតផងដែរជាពិសេសគឺជំងឺមួយគឺជំងឺវង្វេងរង្វាន់2វីតាមីន B12 និងវីតាមីន D គឺវីតាមីនមួយដែលមានសារធាតុជំនួយដល់សុខភាពខួរក្បាលយើងជាខ្លាំងបងប្អូនដែលលឺវីតាមីន B12 ដូចជាពួកខារ៉ាបាវឬកូជុលគេផ្សាយគឺគេដាក់វីតាមីន B12 ហ៎ពួកវីតាមីន B12 វាមានសារៈសំខាន់ណាស់ក្នុងការជំនួយដល់ខួរក្បាលរបស់យើង3របបអាហារខួរក្បាលយើងត្រូវការប្រើប្រាស់ថាមពលជាច្រើនដើម្បីបំពេញតម្រូវការនៃការប្រើប្រាស់របស់យើងដូច្នេះហើយការទទួលទានអាហារឲ្យបានត្រឹមត្រូវគឺជារឿងសំខាន់មួយដែលផ្ដល់ថាមពលខួរក្បាលរបស់យើងយើងដូចមនុស្សយើងចឹងរាល់ថ្ងៃយើងធ្វើការយើងត្រូវការថាមពលការហូបអាហារការហូបអាហារគឺផ្ដល់ជីវជាតិដើម្បីចិញ្ចឹមខួរក្បាលយើងឲ្យមានដំណើរការបានល្អការធ្វើសមាធិក៏ជារឿងសំខាន់មួយសម្រាប់ជួយដល់សុខភាពខួរក្បាលខ្លាំងណាស់ដែរព្រោះឯការសមាធិវាធ្វើឲ្យយើងមានអារម្មណ៍ស្ងប់កាលណាយើងមានអារម្មណ៍ស្ងប់ធ្វើឲ្យខួរក្បាលយើងអត់មានគិតអីតែមានគិតអីគឺវាអាចសម្រាកបានតែវាសម្រាកនោះគឺប្រព័ន្ធរាងកាយយើងធ្វើការជួសជុលកន្លែងផ្នែកដែលខូចខាតនៅក្នុងប្រព័ន្ធខួរក្បាលយើងដែលពេលជួសជុលហើយធ្វើឲ្យខួរក្បាលយើងមានសុខភាពល្អឡើងវិញលំហាត់ប្រាណក៏ជាចំណុចសំខាន់ដែរដូចយើងត្រូវធ្វើលំហាត់ប្រាណច្រើនជាច្រើនដើម្បីជួយឲ្យខួរក្បាលយើងកាន់តែមានកម្រិតច្រើននិងមានការគិតកាន់តែល្អប្រសើរពួកហេតុអីមិនសាក់គិតមើលយើងសាហាត់ប្រាណនៅយើងហាត់ប្រាណទៅយើងបញ្ចេញញើសបញ្ចេញជាតិពុលចាញ់វាខ្លួនចំពោះការគេងជាជំនឿសំខាន់មួយបើយើងអត់គេងគ្រប់គ្រាន់ទេដំណើរការខួរក្បាលយើងក៏បានល្អដែរព្រោះដូចខ្ញុំនិយាយលើកខាងដើមចឹងថាខួរក្បាលយើងត្រូវការសម្រាកហើយពេលដែលសម្រាកបានល្អបំផុតគឺពេលយើងគេងហើយប៉ុន្តែអ្នកខ្លះទៀតដល់ពេលគេងក៏ខួរក្បាលបានសម្រាកដែរព្រោះគាត់នៅមានការយល់សប្តិដេកផ្ដាសឃើញនោះទៀតបើថាយើងគេងបានល្អមួយម៉ងគឺយើងគេងទៅលក់ស្កប់ស្កល់អត់មានយល់សប្តិអីទេតែពេលយើងគេងមកស្កប់ស្កល់ពេលយើងភ្ញាក់ឡើងយើងមានអារម្មណ៍ស្រស់ថ្លាមានអារម្មណ៍ថាល្អថ្ងៃហ្នឹងមើលទៅថ្ងៃហ្នឹងមានអារម្មណ៍ថាថ្ងៃហ្នឹងស្រស់ថ្លាមកខួរក្បាលយើងដំណើរការបានល្អគិតអីក៏រហ័សដែរ